សូមប្រុងប្រយ័ត្នរយៈពេលមួយសប្តាហ៍ខាងមុខអាចមានភ្លៀងនិងខ្យល់កន្ត្រាក់កើនឡើងហ្វ្រេសស៊ីទឹកសណ្តែកប្រើសណ្តែកច្រើនជាងគេទឹកសណ្តែកខាប់ជាងគេជម្រើសយកតែសណ្តែកលេខ 1 ក្រសួងធនធានទឹកនិងឧតុនិយមបានឲ្យដឹងថាចាប់ពីថ្ងៃទី22ដល់23ខែមិនិនាខាងមុខនេះកម្ពុជានឹងមានភ្លៀងធ្លាក់ដោយលាយឡំជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់នៅតាមតំបន់មួយចំនួនសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងធនធានទឹកនិងឧតុនិយមបានឲ្យដឹងនៅព្រឹកថ្ងៃទី22ខែមិនិនានេះថាព្រះរាជាណាចក្រកម្ពុជានឹងទទួលឥទ្ធិពលពីជ្រលងសម្ពាធទាបឥណ្ឌានិងខ្យល់បក់មកពីទិសអាគ្នេយ៍ដែលនាំមកនៅសំណើមពីស
ន់វាទំនាបកណ្ដាលមានសីតុណ្ហភាពអបបរមាពី24ដល់27អង្សាសេនិងសីតុណ្ហភាពអតិបរមាមានពី33ដល់36អង្សាសេនិងអាចមានភ្លៀងក្នុងកម្រិតពីខ្សោយទៅបង្គួរលាយឡំទៅដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់ហើយនៅថ្ងៃទី28ដល់29ខែមិនិលភ្លៀងនឹងមានសន្ទុះកើនឡើងចំណែកបណ្ដាខេត្តជាប់ជួរភ្នំដងរែកនិងខ្ពង់រាបឥសានសីតុណ្ហភាពអបបរមាមានពី23ដល់26អង្សាសេនិងសីតុណ្ហភាពអតិបរមាមានពី33ដល់36អង្សាសេនិងអាចមានភ្លៀងក្នុងកម្រិតពីខ្សោយទៅបង្គួរលាយឡំទៅដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់សេចក្តីប្រកាសព័ត៌មានរបស់ក្រសួងធនធានទឹកនិងឧតុនិយមបានឲ្យដឹងថានៅតំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមាមានពី23ដល់25អង្សាសេនិងសីតុណ្ហភាពអតិបរមាមានពី32ដល់34អង្សាសេនិងមានភ្លៀងក្នុងកម្រិតពីខ្សោយទៅបង្គួរលាយឡំទៅដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់ដោយឡែកនៅថ្ងៃទី28ដល់29ខែមិនិលភ្លៀងនឹងមានសន្ទុះកើនឡើងឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តRefreshing winter melon, refreshing cools.